បៀតើអ្នកចង់ដឹងទេថាតើហេតុអ្វីបានជាបៀមួយហ៊ូមាន52សន្លឹកតើសន្លឹកបៀនីមួយៗមានអត្ថន័យយ៉ាងណាអ្នកណាអ្នកណាក៏ស្គាល់បៀនិងចេះលេងបៀដែរតែតើមានមនុស្សប៉ុន្មានអ្នកដែលស្គាល់ពីអត្ថន័យរបស់សន្លឹកបៀនីមួយៗនោះខាងក្រោមនេះគឺជាចំណេះដឹងអំពីរឿងសន្លឹកបៀដែលនឹងធ្វើឲ្យយើងដឹងថាតើហេតុអ្វីបានបៀមួយហ៊ូមាន52សន្លឹកនិងថាតើអត្ថន័យនៅលើរូបរបស់សន្លឹកបៀទាំងនោះមានន័យបញ្ជាក់ពីអ្វីខ្លះបៀមួយហ៊ូមានន័យថាមួយឆ្នាំព្រោះចំនួនបៀ52សន្លឹកគឺចំនួនសប្តាហ៍ក្នុងមួយឆ្នាំមួយឆ្នាំមាន52សប្តាហ៍បៀ52សន្លឹកចែកចេញជា4ឈុតក្នុងមួយឈុតមាន13សន្លឹកមានន័យអំពីខែរនួចនិងខ្នែតខែច័ន្ទគតិផលបូករួមរបស់សន្លឹកបៀទាំង52សន្លឹកគឺស្មើនឹង364ដោយ J ស្មើនឹង11ពិន្ទុ Q ស្មើនឹង12ពិន្ទុ K ស្មើនឹង13ពិន្ទុអញ្ចឹងយើងយកសន្លឹកបៀតាំងពីសន្លឹកអាត់សន្លឹកលេខ2លេខ3រហូតដល់សន្លឹកកញ្ចប់បូកបញ្ចូលគ្នារួចគុណនឹង4យើងឃើញថាមានចំនួន364និងសន្លឹកបៀចូលខសន្លឹកដំបូងជំនួសឲ្យ1ពិន្ទុចឹងសរុបទាំងអស់នឹងបានចំនួន365ពិន្ទុដែលស្មើនឹងចំនួនថ្ងៃក្នុងមួយឆ្នាំចំណែកចុកសន្លឹកបៀចោលសន្លឹកទី2នឹងជំនួសឲ្យឆ្នាំណាដែលខែកុម្ភៈមាន29ថ្ងៃក្នុងបៀមួយហ៊ូនឹងប្រកបទៅដោយសន្លឹកបៀពណ៌ក្រហមចំនួន26និងសន្លឹកបៀពណ៌ខ្មៅចំនួន26សន្លឹកទៀតដែលមានន័យថាប្រៀបដូចជាផែនដីដែលត្រូវបានបែងចែកជាពីរផ្នែកគឺផ្នែកដែលទទួលបានពន្លឺពីដួងព្រះអាទិត្យនិងផ្នែកដែលមិនបានទទួលពន្លឺពីដួងព្រះអាទិត្យដែលសន្លឹកបៀពណ៌ក្រហមមានន័យពីផែនដីប៉ែកខាងកើតភ្លឺចំណែកសន្លឹកបៀពណ៌ខ្មៅមានន័យពីផែនដីប៉ែកខាងលិចងងឹតសន្លឹកបៀ J Q និង K នឹងជំនួសឲ្យធម្មជាតិរបស់មនុស្សដែល J មានន័យពីប្រុសកំឡោះ Q មានន័យពីស្រីក្រមុំនិង K មានន័យពីបុរសចំណាស់ទឹកជួងការ៉ូកើនិងប៊ិចនឹងជំនួសឲ្យ4រឿងដែលសំខាន់សំខាន់ក្នុងជីវិតរបស់មនុស្សយើងជួងមានន័យពីចំណេះដឹងការ៉ូមានន័យពីមានប្រាក់ទ្រព្យសម្បត្តិកើមានន័យពីសេចក្តីស្នេហាប៊ិចមានន័យពីសេចក្តីស្លាប់សន្លឹកបៀកំឡោះជួងរូបកំឡោះនិងបែរខ្នងដាក់រូបទឹកជួងចំណែកសន្លឹកបៀកញ្ចាស់ជួងរូបកញ្ចាស់និងបែរមុខដាក់រូបទឹកជួងនោះគឺមានន័យថាមនុស្សក្នុងវ័យកំឡោះនឹងមិនសូវជាចូលចិត្តសិក្សាស្វែងរកចំណេះដឹងប៉ុន្មានទេតែចូលចិត្តការដើរលេងច្រើនជាងតែដល់ពេលធំឡើងខ្លាចជាមនុស្សចាស់ក៏ងាកមកផ្ដោតភាពសំខាន់លើការស្វែងរកចំណេះដឹងវិញម្ដងសន្លឹកបៀកំឡោះការ៉ូរូបកំឡោះនឹងបែរសម្លឹងទៅខាងមិនចំរូបទឹកការ៉ូទេចំណែកសន្លឹកបៀកញ្ចាស់ការ៉ូវិញរូបកញ្ចាស់នឹងសម្លឹងចំរូបទឹកការ៉ូតែម្ដងដែលវាមានន័យថាមនុស្សយើងកាលស្ថិតក្នុងវ័យកំឡោះនឹងមិនខ្វល់ខ្វាយពីរឿងសន្សំលុយកាក់ទ្រព្យសម្បត្តិឡើយគឺចាយវាយតាមចិត្តខ្លួនឯងចង់រកមកបានច្រើនក៏ចាយច្រើនដែរតែដល់ពេលអាយុច្រើនឡើងក៏ចាប់ផ្ដើមចេះរៀបផែនការការចាយវាយលុយកាក់ដោយសារតែមានភាពទទួលខុសត្រូវខ្ពស់ឡើងនឹងឯងតែដល់រូបសន្លឹកបៀកំឡោះកើវិញរូបកំឡោះនឹងបែរមុខសម្លឹងចំរូបទឹកកើតែម្ដងចំណែកសន្លឹកបៀកញ្ចាស់វិញនឹងសម្លឹងទៅខាងវិញម្ដងនោះគឺមានន័យថាកាលពីនៅវ័យកំឡោះមនុស្សយើងនឹងចាប់អារម្មណ៍រឿងស្នេហាខ្លាំងជាពិសេសតែម្ដងតែដល់ពេលមានអាយុច្រើនឡើងការចាប់អារម្មណ៍ក្នុងរឿងនេះក៏នឹងថយចុះតែទៅផ្ដល់ការចាប់អារម្មណ៍លើរឿងផ្សេងទៀតវិញដូចជាមុខងារតួនាទីឬលុយកាក់ប្រាក់កាសទ្រព្យសម្បត្តិជាទ្រព្យសម្បត្តិវិញម្ដងនឹងមានតែសន្លឹកបៀទឹកបិចតែមួយគត់ដែលទាំងក្រមុំកំឡោះនិងកញ្ចាស់សុទ្ធតែបែកខ្នងដាក់រូបទឹកបិចទាំងអស់វាក៏ប្រៀបដូចនឹងមនុស្សយើងដែលមិនថាប្រុសឬក៏ស្រីនោះទេសុទ្ធតែគ្មានអ្នកណាចង់ស្លាប់ឡើយនិងខ្លាចសេចក្តីស្លាប់ទាំងអស់គ្នា។